មានគ្រួសារល្អអ្នកណាក៏គេច្រណែនអ្វីៗក៏មានមិនខ្វះគ្រប់គ្នាស្ញប់ស្ញែងតែរឿងពិតគ្មានអ្នកណាដឹងអ្នកដឹងច្បាស់ខ្ញុំខ្លួនឯងមានតែសមងកាយគ្មានសិទ្ធសម្រេចអើយធ្វើអ្វីក៏ខ្ញុំមិនជុំតលឹកនេះល្មមហើយសុំធ្វើសម្រាប់បេះដូងគ្រប់ពេលមិនដែលតវ៉ាតែស្នេហាខ្ញុំសុំលើកលែងគួរយល់អារម្មណ៍ខ្ញុំផងបានទេស្មន្ត្រីលំដពេលដែលគ្មានបងសុំតុកលងឲ្យអូនរងចាំមីងមីបងសែនអានិតអូនណាមិនដឹងស្មួនយ៉ាងម៉េចទេគ្មានបងក្បែរមីងមីរងទុំម្នាក់ឯងឯកាហើយអរគុណដែលអូនមានចិត្តស្មោះតែណាមកណាគឺខ្ញុំមកតែតាមឲ្យលោកជ័យព្រោះថាលោកជ័យក៏មានស្គាល់ខ្លួនហើយក៏ឈានចូលមកលេងលោកទូកែបន្តិចទៅពិតមែនហ៎ហើយបែរជាប្រាប់ខ្ញុំខ្ញុំយកតាមទៅជួយគាត់គឺខ្ញុំមិនចង់រំខានលោកទូកែបណាព្រោះថាកន្លងមកខ្ញុំបានរំខានលោកទូកែបច្រើនហើយលោកទូកែបគាត់ជួយខ្ញុំតែជួយខ្ញុំតែណាគឺខ្ញុំខ្លាចចិត្តខ្លាចចិត្តខ្ញុំទៅអីអ្នកជួយសង្គមដោយអ្នកគ្រូខ្ញុំមិនខាត់ការជួយនោះទេតែរឿងខ្លះបើពឹងញយពេកគឺក្រៃចិត្តដែរណាដូចជារឿងដែលលោកគ្រូបានជួយខ្ញុំហ្នឹងអញ្ចឹងមានន័យថាអ្នកគ្រូសូរីដាមិនពេញចិត្តនឹងការជួយរបស់ខ្ញុំទេអូមិនបានបានតែអញ្ចឹងទេគឺខ្ញុំចាំដល់តែពេលខ្ញុំមានការសំខាន់ទើបខ្ញុំបង្កើតលោកគ្រូប៉ែតហ្នឹងណាអូខេអត់អូខេអញ្ចឹងក៏បានដែរហើយនេះអ្នកគ្រូជិះស្អីមកហ្នឹងគឺជិះម៉ូតូដុកអូអញ្ចឹងចាំខ្ញុំជួយទៅវិញណាគ្រាន់តែបានពូឬមែនទេនេះលោកគ្រូប៉ែតកែសម្ដីណានេះអត់ដាទេអញ្ចឹងចាំមកតែទៅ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 
ចាំទីអរគុណតោះនិយាយទៅចង់ឲ្យជាប់ណាអ្នកគ្រូមិនម៉ាអោបជាប់មិនចាប់ធ្លាក់កុំបារម្ភអីណាក៏តែលោកគ្រូបែតទៅជីវតោឲ្យទួផងធានាជូនដេវីតមកតាមអីបងខ្សែតែមួយនេះហូតដល់តកដូចនេះ I spend money អំពីកំរាមឡែអូបងសែនព្រោះចុះឯណាពីគីឡាវដែលគេឋានៈយើងមកជួបនេះនេះបើតាមអំប្រែបងគេណាត់ពួកយើងមកកន្លែងហ្នឹងទៅវិញនោះគេមកដល់បាទខ្ញុំសែមហើយនេះដេវីតអូនរបស់ខ្ញុំតំណាងអភិបាលដាក់គ្រប់បាទសួស្តីសួស្តីបាទសួស្តីបាទសួស្តីខ្ញុំមីស្ទ័រផ្នែកនេះជាក្រុមការងាររបស់ខ្ញុំហើយតំណាងឲ្យក្រុមឡាវបាទអរគុណច្រើនណាស់ដែលមេរបស់លោករួមសហការជាមួយក្រុមការងាររបស់យើងបាទអីទេណាក់លើខ្ញុំត្រូវគ្នាជាមួយហេតុវាហើយហេបរះក៏ដូចជាថ្នាក់នៅរបស់ខ្ញុំដែរបានចឹងល្អណាស់បើពួកយើងសហការគ្នាបានល្អគម្រោងមួយនេះនឹងចេញជារូបរាងស្ថាបអូខេអូខេពួកយើងនឹងសហការគ្នាបើមើលតាមសញ្ញាទៅគឺពួកខាងខ្ញុំពីអ្នកសរសើរគម្រោងហើយបងប្អូនគ្នាគឺនៃការពីពួកខ្ញុំហើយនៅគ្រឿងចាក់មកមែនទេបងពេលណាមែនទេតែគ្រឿងចាក់ដឹកជូនចូលបានទោះត្រាពួនលោកសិក្សាកំពុងជាប់សិនអរគុណបាទជួយលើកក្រោយដំណាក់កាលផ្សេងៗទៀតច្បាស់ណាពួកឯងមិនត្រូវធ្វើការងារនេះឲ្យផុសដាច់ខាតមិនត្រូវគេដឹងថាពួកឯងទាំងអស់គ្នានេះមិនមែនជាភាគីឡើយណាបាទទុកចិត្តចុះនេះការងារនេះខ្ញុំអាចធ្វើបានសំខាន់គឺលុយនេះអ្នកពួកឯងមិនបារម្ភទេឲ្យតែការងារនេះបានសម្រេចប៉ារបស់យើងមិនឲ្យពួកឯងខាតជឿតែយើងទៅ
បាទនាងចោះបើចោះបើស្អីបើខាងភៀកទីឡាវទីសើរើតើធ្វើម៉េចទៅត្រីលំដពេលដែលគ្មានដងសុំទោសលោបើខាងភៀកទីឡាវទីសើរើតើធ្វើម៉េចទៅពួកអាឡងនេះកាប់ទៅលោកប៉ារបស់យើងបានផ្អាកជាមួយនឹងភេកេឡាយូណាស់មកហើយការដែលគាត់ធ្វើនេះគឺគ្រាន់តែបោកប្រាស់ភ្នែករបស់សិយបដាឲ្យកាន់តែតង់ច្រកតែប៉ុណ្ណោះពួកឯងទាំងអស់គ្នាកុំពេញដៅយើងច្រើនពេកធ្វើតែការងារពួកឯងទៅដឹងនៅបាទបាទបានបងតែនេះនេះគីស៊ីស៊ីយ៉ាងនេះទីសត្វព្រៃមកទៅមានសត្វព្រៃមកណាមានតែហែងហើយនឹងអាញ់អាភ្លើនេះនេះគីហើយយ៉ាងម៉េចទៀតហើយអត់មានអីទេខ្ញុំឃើញអ្នកនាងស៊ីស៊ីនៅក្នុងព្រៃចឹងអត់ខ្លាចសត្វវាហាយស៊ីទេយើងមិនខ្លាចទេព្រោះយើងនេះមានរបស់ការពារខ្លួនខ្លួនអីហើយយើងពូកែបាញ់ទឹកភ្លើងណាចង់សាក់អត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 ់អ្នកនាងបងសាមអូននឹកបងណាសាមអូននឹកបងណាបងកំពុងធ្វើអីបងមិនដឹងអត់ថាអូននឹកបងណាហាក់ឯក៏តាក់ទងបានសិនអញ្ចឹងអីមកតបងចិត្តតែមកបន្ទប់ខ្ញុំអញ្ចឹងមកអាប់សក់ព្រោះអ្នកបងសែមមែនអត់មែនណៃគ្មានបងសែមនៅចិត្តអារម្មណ៍បងអត់ស្ងប់ទេមិនដឹងថាគាត់ទៅដល់ណាហើយមិនមែនតែបងណាអ្នកបងសែមម្នាក់ឯងទេខ្ញុំណាក៏នៅបងរវិតដូចគ្នាដែរហ្នឹងចង់ដឹងសុខទុក្ខគាត់ថាយ៉ាងម៉េចហើយទេតែតាក់តងបានសោះ
្មីធ្វើអីបានប្រាក់ប្រចាំចាំឯងតែពីបង្ហាញពីតំបន់ទឹកធ្លាក់អង្គមូលមួយចំណុចមើលទៅមើលហើយចំជួយបញ្ជាក់ថាសំនៅទីនេះតើមានផលប៉ះពាល់អីខ្លះដល់ប្រជាជននៅទីនេះទៅដូចជាគ្មានប៉ះពាល់អីទេគ្នាម្យ៉ាងពេលដែលយើងអភិវឌ្ឍគឺធ្វើឲ្យកសិករនៅខាងក្រោមគ្នាមានទឹកសម្រាប់ធ្វើកសិកម្មទៅវិញទេបើការអភិវឌ្ឍនេះมันប៉ះពាល់អ្វីដល់ប្រជាជននោះយើងគួរតែអភិវឌ្ឍទៅពិតជាមិនខាត់បងទេត្រូវឲ្យក្មួយការអភិវឌ្ឍវាត្រូវតែមានផលចំណេញសម្រាប់សហគមន៍ដែលរស់នៅខាងក្រោមហើយពេលដែលយើងអភិវឌ្ឍខ្ញុំជឿថាសហគមន៍នេះគេអបអរសាទរនិងសប្បាយរីករាយខ្លាំងណាស់បើអញ្ចឹងមែនលោកប៉ារបស់ខ្ញុំពិតជាមិនខុសម្ដងដែលបានចូលហ៊ុនក្នុងគម្រោងនេះខ្ញុំក៏សូមអរគុណដល់លោកប៉ារបស់នាងដែរដែលមានចិត្តបេះដូងនោះអភិវឌ្ឍគម្រោងនេះចា៎ការបើទៅលោកប៉ារបស់ខ្ញុំមិនមែនអាក្រក់ដូចអ្នកទាំងអស់គ្នាគិតរាល់ដងទេអឺលោកអ៊ំជន់ទីនោះអ៊ំមានអីខ្លះទៅអូខាងនោះមានទឹកធ្លាក់ស្អាតស្អាតណាស់ចាំបន្តិចទៀតខ្ញុំអាចយ៉ែមកជូនទៅមើលបាទលោកអ៊ំបាទតែឥឡូវនេះយើងទៅមើលនៅខាងនោះបន្តិចណែពួកឯងមកគ្នាបាទលោកឯងទៅធ្វើយ៉ាងណាអោកប្រូនេះលេហេនហើយផងតែស្ដាប់បានទេបាទបាទបងមកចិត្តលើកខ្ញុំចុះខ្ញុំនឹងធ្វើឲ្យកូនប្រុសទាំង2នាក់របស់វិហានាឲ្យពលកំប៉ុងនៅក្នុងព្រៃនឹងតែម្ដងខ្ញុំរងទុកចិត្តលើកខ្ញុំចុះមែនទេបងទុកចិត្តលើពួកខ្ញុំចុះបងនេះជាជំនាញរបស់ពួកខ្ញុំស្រាប់ហើយបងតាមគុណដែរការងាររបស់យើងច្បាស់ជោគជ័យបងហើយយើងមែនហើយមែនហើយអូThank you.
ខ្ញុំចង់ជម្រាបទៅប្រុសនឹងអ្នកនាងថាទឹកធ្លាក់នៅតំបន់នេះគឺជាទឹកធ្លាក់ធម្មជាតិសុទ្ធសាធដោយគ្មានការកែច្នៃអីអញ្ចឹងគឺសុខភាពគឺនៅទីនេះគឺសុខភាពគាត់ជាស្អាតមែនបងសែមនេះបងឃើញអត់មិនមែនទេទឹកជ្រោះទីនេះវាស្អាតមែនទេខ្ញុំគិតថាទៀលប្រហែលអ្នកនាងទៅស្នេហ៍អញ្ចឹងប្រហែលអ្នកនាងតាមការសបាយចុះស្បធ្វើការនៅការដ្ឋានអូអ៊ំយ៉ាងគឺខ្ញុំចង់សុំបងទៅជាមួយដែរណាព្រោះថានៅម្ដុំនេះគឺបរិយាកាសដូចជាមិនសូវសបាយសោះទៅក៏ល្អដែរកំពុងតែមានរឿងចង់និយាយជាមួយបងសែមតែពីអ្នកផងបងសែមបងហាមតែចង់និយាយណាហាមបដិសេធអូខេចឹងក៏បានដែរបងសែមពីបងថែរកខ្ញុំផងដែរពូថាបងនេះមិនមែននៅចន្លោះទេត្រូវលំដពេលដែលគ្មានដងសុំតោកនោះឡងហាមបដិសេធអូខេចឹងក៏បានដែរបងសែមពីបងថែរកខ្ញុំផងដែរព្រោះថាបងនេះមិនមែននៅចន្លោះទៀតទេបងសែមអូនឆ្ងល់ថាហេតុអីក៏ដេវីតប្អូនរបស់បងហ្នឹងចរិតមិនដូចបងសោះអញ្ចឹងគ្មានសភាពបរោះដូចជាបងទេមនុស្សគ្រប់គ្នាមានចរិតដូចគ្នាឯងនេះជាធម្មជាតិរបស់មនុស្សបងសែមនិយាយមកពេញចិត្តអូនស្ដោកឲ្យម្ដងហើយគួរឲ្យស្រឡាញ់ណាតើយើងបន្តសន្ទនាទៅមុខទៀតមករាល់ថ្ងៃនេះ
បងមានដៃចាប់អារម្មណ៍អូនអត់មិនក៏សួរបងចាំអូនសួរនេះមកពីអូនចាប់អារម្មណ៍លើបងនេះបងដឹងឬក៏ធ្វើបើនឹងដូចជាមិនសមអីគេនឹងគិតដល់ឯតែអបមានពុនហើយតែនិគីក៏ចូលចិត្តរបស់ដែរមិនទំនេរជាពិសេសមនុស្សប្រុសដូចជាបងសែមហ្នឹងចឹងតែមិនសមទៀតហើយព្រោះថានិគីមានរូបសម្បត្តិលុយគេច្រើនមិនថាមនុស្សបកតែកានឯងតែអូនស្រឡាញ់បងអូនអត់ធ្វើការអ្នកផ្សេងទេពេលវេលាមិនតាន់ដល់ហ្នឹងខ្ញុំតោះដាក់បដិសេធអីចំជាឈួតមែននេះយើងខំធ្វើរដ្ឋនឹងហើយនៅមិនដឹងចោលទៀតThank you.
ីអ្នកម៉ាក់គាត់មិនទាន់ចង់មកទេហ៎អូនៅទីអ្នកនាងអញ្ចឹងអ្នកនាងឲ្យខ្ញុំរៀបចំអាហារពេលព្រឹកឲ្យអត់មិនអីទេបងនួនខ្ញុំសុំតែទៅដោះកុំកាកបានហើយបងដេវីតហើយក៏អូនតេតងបងអត់បានសោះអញ្ចឹងបងអីធ្វើអីនឹងនេះអ្នកនាងទៅដោះកូនសុំកុំឲ្យបងសែមមានរឿងអីអសោះបងសែមអមរំពីបងនេះបងសែមមានរឿងអីអសោះបងសែមអមរំពីបងនេះយើងមានតម្រូវច្បាស់ការពីក្រុមទុច្ចរិតហើយខ្ញុំហៅអ្នកទាំងអស់គ្នាមកប្រជុំលើកនេះឲ្យរៀបកងកម្លាំងទាំងអស់គ្នាដើម្បីចុះបង្ក្រាបតាមដីការរបស់តុលាការបាទលោកអធិការពួកយើងទាំងអស់គ្នាបានត្រៀមខ្លួនរួចរាល់យប់នេះយើងនឹងចុះបង្ក្រាបដោយសារជនល្មើសទាំងអស់មានការកកស្ទះ
ការដឹកជញ្ជូនទៅវាមកដល់ពេលយប់អញ្ចឹងដល់ព័ត៌មានទៅគ្រប់ផ្នែកទាំងអស់ឲ្យធ្វើការប្រុងប្រយ័ត្នឲ្យបានខ្ពស់ជាងនេះជាពិសេសការពារសុវត្ថិភាពប្រជាជនដែលនៅក្បែរនោះយល់ទេពួកខ្ញុំតាំងឲ្យលោកអធិការលើកនេះយើងនឹងបោះសម្អាតឲ្យអស់ទាំងរឹសទាំងគល់ទាំងនោះម្ដងនេះពួកយើងត្រូវចាប់បញ្ជូនពួកវាចូលត្រង់ឲ្យបានព្រោះពួកវាបំផ្លាញសង្គមច្រើនបងដាវីតនៅមកសែមនៅក្បែរពួកយើងមិនដឹងថាមាននរអីគេកើតឡើងទេជាពិសេសនេះនិគីឈ្មោះស្អីហ្នឹងច្បាស់ជារងរឿងពួកយើងជាមិនខានចុះនិគីគេមិនទៅកម្មកាប់នៅទំនប់ហ្នឹងរហូតទេកម្មកាប់អីគេឡើងចុះឡើងចុះតាតែទោះជាយ៉ាងណាម្នាក់ហ្នឹងគឺចាប់ខ្លាំងណាស់បងអញ្ចឹងពិបាកបងរីយើងត្រូវតែរឹងមាំជាពិសេសយើងមិនត្រូវចោះចាញ់ម្នាក់ឯងចាដាច់ខាតធ្វើអញ្ចឹងមិនកើតទេយើងនឹងមានបញ្ហាជាមួយនឹងអ្នកម៉ាក់វិផាដែរបងសុខចិត្តមានបញ្ហាឬក៏បងសុខចិត្តឲ្យគេធ្វើបាបបងត្រូវគិតឲ្យបានច្បាស់ណាទៀតអីបានឯបានឯឈប់គិតទៅឆាប់ទៅគេងស្អែកពួកយើងត្រូវធ្វើការផងតោះមានសេវាហើយអូសែមគ្មានសេវាគ្មានសេវាអីសោះហើយបងដឹករីដល់នេះខ្ញុំក៏ដឹកបូនយ៉ាងដែរបងបងនៅស្មាននេះបងរីខឹងបងកណាគឺអារីនិយាយលីបងហើយបងថារីគេជិះប្រដេកគិតពេញឆ្ងាយតាមមើលទៅលើវាមិនដូចជាបងគិតទេណាត្រឡប់ដូចស្អីទៅអញ្ចឹងអូនតាពីដំបូងបាក់អញ្ចឹងហើយតាទីទៀតនេះអីហើយអឺសែគ្រួសារយើងទៅដូចជាអញ្ញាញ៉ៃណាបងនៅសារទៅលោកព្រះម្នាក់គុតខ្ញុំចង់សងសឹកជាមួយនឹងលោកព្រះណាបងតាគួរធ្វើមិនទៅបងមកចង់សងសឹកតោះយើងរឿងរបស់យើង
អរិយពីកណ្ដាលដែលបើលើវរៈទើបយើងអាចធ្វើគីលបាក់បានខ្ញុំជឿលោកបងហើយមួយទៀតតោះយើងអនុវត្តប្រដៅជំនុំវិរិយសិទ្ធិនេះបានជោគជ័យទើបយើងអាចឈ្នះនីគីអត់តកេងអានីគីកេងមិនអត់បងហ្វ្រេមមិនចង់ចូលកេងមិនណានីងនេះគ្រាន់តែកេងសោះតំបាច់មានអ្នកកេងមុនកេងក្រោយដែរបើនេះងួយកេងនោះនេះមិនឆាប់តកេងទៅនេះលោកនេះវិញលោកឯងចង់និយាយតាមតែខ្ញុំហ៎បញ្ញត្តិមានខ្លួនហ៎មិនដឹងមានខ្លួនយ៉ាងម៉េចបើទីនេះមានតែមនុស្ស3នាក់ណាណានីងពេលខ្លះណានាងគួរទៅយល់ហើយខាតខ្ញុំនេះនិយាយជាមួយនឹងពួកបិសាចកណ្ដាហាដែលចូលចិត្តឆាប់បង្គេរខ្ញុំស៊ីចុកមកវាពិតជាថោកទៀតណាអើយបាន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 ខ្ញុំសុំបងណាខ្ញុំតមុនណាអើយលើកណាក់កញ្ចក់ណាមនុស្សស្រីស្អីក៏អានម្លេះតើយ៉ានបងឯងទៅស្អីនឹងបាត់រត់ថ្ងៃអរេបងឯងពិតជាមិនដឹងអីមែនខ្ញុំកាត់ຕົកអញ្ចឹងហ៎ព្រោះចង់សង្កល់ថាបងសែននិងបងដេវីតគាត់ទៅទំនុកបានបែអាទិត្យហើយខ្ញុំមកនៅពួកគាត់ខ្លាំងពួកយើងមិនខុសគ្នាទេបងចង់ឲ្យគាត់មកដល់ឆាប់ឆាប់នឹងនេះយើងពីរនាក់គ្មានធ្វើអីបានខាវារងចាំឯងមែនអត់បងទៅយកទៅដោះគោជូនអ្នកម៉ាក់សិនណា